ពេលនោះពួកគាត់ក៏បានឡើងទៅខាងលើដើមឈើដែលនៅក្បែរនោះដើម្បីចាំសង្កេតមើលតែម្ដងថាសភាវៈនោះវាគឺជាអ្វីអាកាសធាតុនៅកន្លែងនេះដំបូងមិនសូវអីនោះទេតែយូរទៅក៏ស្រាប់តែត្រជាក់ខុសពីធម្មតាហើយពេលខ្លះទៀតក៏ស្ងប់ខ្យល់ទៅវិញហាក់បីដូចជាមិនទៀងទាត់នោះឡើយពេលវេលាបែបហ្នឹងសម្រាប់លោកមេភូមិរួមជាមួយពុកឌីគាត់គិតថាជារឿងធម្មតាប៉ុន្តែសម្រាប់លោកពុកទាំង3គាត់ដឹងច្បាស់ណាស់ថារបស់ដែលមកហ្នឹងគឺមិនធម្មតានោះឡើយពេលនោះក៏ស្រាប់តែលើសម្រាប់ជើងដើរជន់លើស្លឹកឈើងាប់នៅក្បែរនេះតែម្ចាស់សម្លេងនោះហាក់បីដូចជាមិនសូវចង់បង្ហាញខ្លួននោះទេពេលនោះលោកមេភូមិក៏បាននិយាយតិចទៅកាន់ពុកដួងថាធ្វើយ៉ាងម៉េចទៅបងបើវាមិនព្រមបង្ហាញខ្លួនបែបនេះខ្ញុំខ្លាចតែវាដឹងថាយើងនៅទីនេះទេពុកដួងក៏បានតទៅវិញមិនអីនោះឡើយបន្តិចទៀតនៅពេលដែលព្រះច័ន្ទចាប់ផ្ដើមរះពេញវងទៅទោះបីជាវាដឹងថាយើងនៅទីនេះក៏វានឹងបង្ហាញខ្លួនដែរគឺវាចង់ស៊ីចំណីប៉ុន្តែពេលនេះខ្ញុំក៏ចង់ដឹងដែរថាវាគឺជាធ្មប់ឬមួយក៏ជាខ្មោចព្រៃឬក៏អាចជើង4មានតែចាំមើលទាំងអស់គ្នាលោកពួកគាត់ចាំរហូតដល់ព្រះខែពេញវងពួកគាត់ម្នាក់ក៏បានបើកភ្នែកធំព្រោះមានបរិះចំណាស់ម្នាក់បានដើរមកកាន់ទីនេះសក់គាត់វែងពណ៌សប៉ុន្តែបើសម្លឹងមើលយូរទៅគាត់ហាក់បីដូចជាមានកម្លាំងមាំមួនណាស់គឺមិនដូចជាមនុស្សចាស់ផ្សេងទៀតនោះឡើយវ័យរបស់គាត់បើតាមពួកគាត់សង្កេតគឺខ្ទង់70ឆ្នាំជាងអីនឹងឯងហើយលោកតាចំណាស់នោះគឺហាក់ដូចជាមិនឃើញពួកគាត់នៅទីនេះនោះទេគេឃើញត្រឹមតែសាកសពដែលពុកឈឿននិងពុកឆៃចងព្យួរឡើងទៅខាងលើតែប៉ុណ្ណោះប៉ុន្តែមើលទៅកាន់គេហាក់បីដូចជានៅតែសង្ស័យថានៅទីនេះច្បាស់ជាមានមនុស្សព្រោះមិនដែលមានអ្នកណាយកសាកសពមកចងព្យួរចោលបែបនេះនោះទេបើមានមែនវាគឺជាអន្ទាក់ 100% គេព្យាយាមទប់អារម្មណ៍ខ្លួនឯងមិនចង់ដើរមកខាងមុខទៀតនោះទេតែដោយអំណាចនៃសេចក្តីស្រែកឃ្លានគេក៏បង្ហាញរូបរាងពិតខ្លួនឯងមិនចង់ដើរមកខាងមុខទៀតនោះទេតែដោយអំណាចនៃសេចក្តីស្រែកឃ្លានគេក៏បង្ហាញរូបរាងពិតរូបរាងសត្វខ្លាមួយក្បាលក៏បានបង្ហាញខ្លួនប៉ុន្តែពួកគាត់បានបើកភ្នែកធំព្រោះខ្លានេះមានក្បាលរហូតដល់ទៅ3ឯណោះតើវាជាអ្វីឲ្យប្រកបទៅបន្តមកបិសាចខ្លាក្បាល3ហ្នឹងវាក៏បានដើរក្រវ៉ែលជុំវិញសាកសពនោះវាគិតថានឹងស៊ីសាកសពនោះជាចំណីហើយពេលនោះពុកឌីមិនដឹងថាគាត់គិតអីទេគាត់ក៏បានងាកមករកពុកដួងហើយក៏សួរមកកាន់គាត់តែម្ដងថាអាដួងអញបាញ់ហើយណាយីអានេះឯងនិយាយធ្វើអីសំឡេងដែលគាត់កំពុងតែនិយាយគ្នានេះក៏ស្រាប់តែឮទៅដល់ខ្លាមួយក្បាលនោះតែម្ដងពេលនេះវានឹងហៅថានៅទីនេះពិតជាមានមនុស្សពិតប្រាកដមែនចំណែកឯលោកពុកទាំង4រួមជាមួយនឹងលោកមេភូមិនៅពេលនេះគាត់មិនដឹងថាប្រឹងលាក់ធ្វើអ្វីទៀតនោះឡើយបើខ្លាមួយក្បាលនោះវាបានដឹងថាពួកគាត់នៅទីនេះបាត់ទៅហើយពេលនោះពុកដួងក៏បានបាច់សម្ដៅទៅកាន់ខ្លានោះមួយគ្រាប់ប៉ុន្តែមិនត្រូវវានោះឡើយព្រោះគ្រាប់នោះបានហោះទៅត្រូវដីក្បែរជើងរបស់វាហើយខ្លានោះវាក៏ស្រាប់តែនិយាយជាសំឡេងមនុស្សមកកាន់គាត់ថាមកហើយទឹកដៃបាញ់ហេតុអ្វីក៏អត់ខ្លាំងដែរឆាប់ទៅរកគ្រូមករបស់ឯងរៀនបាញ់ម្ដងទៀតទៅខ្លាមួយក្បាលនោះវាពិតជាមានអំណួតខ្លាំងមែនទែនវាគិតថាពួកគាត់មិនអាចធ្វើអ្វីវាបាននោះឡើយបន្តមកវាក៏បាននិយាយបន្តបើសិនជាពួកឯងយកគ្នាចង់រស់ឆាប់ទម្លាក់សាកសពនោះចុះមកខាងក្រោមហើយយើងស៊ីតាមស្រួលមកយើងនឹងទុកជីវិតឲ្យពួកឯងប៉ុន្តែបើអត់ទេយើងនឹងស៊ីពួកឯងជំនួសហើយណាពេលនោះពុកឈឿនដែលនៅខាងលើដើមឈើមួយទៀតក៏បានតបទៅកាន់វាថាគុំសង្ឃឹមអីអានាងអើយសម្ដីនេះមានតែយើងទេដែលត្រូវនិយាយជាមួយនឹងឯង
ពេលនោះខ្លានឹងវាពិតជាខឹងពុកជឿនណាស់វាក៏បានលោតទៅរកសាកសពនោះតែម្ដងប៉ុន្តែវាលោតមិនដល់នោះឡើយដោយសារតែគាត់ចងរៀងខ្ពស់ដែរតែក៏មិនបណ្ដោយឲ្យវាលោតរហូតបែបនេះព្រោះវាចេះតែលោតបានខ្ពស់ទៅហើយពុកឆៃគាត់ក៏បាននិយាយទៅកាន់ពុកជឿនមិនបានទេបងយ៉ាងម៉ាយើងគួរតែចាត់ការពេលនេះតែម្ដងទៅឥឡូវទុកឲ្យខ្ញុំជាអ្នកចាត់ការវាចំណាយបងឯងឧស្សាហ៍មើលទៅដើមឈើរបស់លោកមេភូមិរួមជាមួយនឹងបងឌីផងព្រោះខ្លាចមាននរណាធ្លាក់ដោយសារយើងមិនបានធ្វើធ្លាក់នោះទេគ្រាន់តែគាត់និយាយមិនទាន់ទាំងផុតពីមាត់ផងពុកដួងរួមជាមួយពុកឌីក៏បានធ្លាក់ទៅខាងក្រោមដោយសារតែខ្លាមួយក្បាលនោះវាស្ទុះទៅទះដើមឈើដែលពួកគាត់នៅយ៉ាងលឿនរហូតធ្វើឲ្យពួកគាត់ធ្លាក់មកម្នាក់មើលមិនទាន់នោះទេដូចនេះខ្លាមួយក្បាលហ្នឹងមិនធម្មតានោះឡើយគឺមិនអាចមើលងាយវាបាននោះទេខ្លាមួយក្បាលហ្នឹងនៅពេលដែលវាទះឲ្យពុកដួងនិងពុកឌីធ្លាក់មកដល់ដីបែបនេះវាពិតជាសប្បាយចិត្តណាស់ពេលនេះចំណីស្រស់ៗរបស់វាបានមកដល់មាត់ហើយដូចនេះវាមិនទៅចាប់អារម្មណ៍លើសាច់សាកសពនឹងទៀតនោះទេខ្លាមួយក្បាលហ្នឹងនៅពេលដែលវាទះឲ្យពុកដួងនិងពុកឌីធ្លាក់មកដល់ដីបែបនេះវាពិតជាសប្បាយចិត្តណាស់ពេលនេះចំណីស្រស់ៗរបស់វាបានមកដល់មាត់ហើយដូចនេះវាមិនទៅចាប់អារម្មណ៍លើសាច់សាកសពនឹងទៀតនោះទេតែទោះជាយ៉ាងណាក៏ដោយក៏ពុកដួងមិនបណ្ដោយឲ្យវាស៊ីគាត់ងាយដែរគាត់បាននិយាយទៅកាន់ពុកឌីថាអាឌីឯងឆាប់ឡើងទៅខាងលើដើមឈើវិញទៅទុកទីនេះឲ្យអញជាអ្នកចាត់ការឆាប់ទៅឲ្យលឿនចំណែកឯខ្លាមួយក្បាលនោះវាចេះតែដើរចូលមកតែវាមិនបានដឹងនោះទេថាពេលនេះពុកឈឿនរួមជាមួយពុកឆៃកំពុងតែឈរនៅខាងក្រោយខ្នងរបស់វាជាពិសេសគាត់បានកាន់កំភ្លើងភ្ជង់មកកាន់វាថែមទៀតផងខ្លាមួយក្បាលនោះពេលនេះវាប្រៀបបានដូចជាចូលអន្ទាក់គាត់យ៉ាងអញ្ចឹងឯងទៅណាមិនបាននោះឡើយពុកឆៃក៏បាននិយាយប្រាប់អ្នករាល់គ្នាថាតោះដល់ពេលហើយពួកគាត់ទាំង3នាក់ក៏ចាប់ផ្ដើមឈរជារង្វង់ហើយក៏លើកដៃប្រណម្យសូត្រនៅសីមាអាគមរហូតតតែមានពន្លឺខ្សែវែងម្យ៉ាងទៅចងរឹតខ្លានោះយ៉ាងជាប់គឺវាមិនអាចទៅណាបានទៀតនោះទេឆ្លៀតពេលនោះពុកឌីក៏បានរើសកំភ្លើងរបស់ពុកដួងហើយក៏បាញ់ទៅលើខ្លានោះចំក្បាលដែលធ្វើឲ្យវាដេកងាប់មួយកន្លែងម្ដងនេះគឺវាមិនអាចក្រោករួចទៀតនោះទេអាចនិយាយបានថាប្រលឹងព្រាយដែលកាន់ខ្លានោះគឺបានខ្ចាយបាត់ទៅហើយនៅពេលដែលព្រាយខ្លាក្បាល3នោះវាងាប់បាត់ទៅទើបលោកមេភូមិហ៊ានចុះពីលើដើមឈើមើលទៅគាត់ពិតជាសប្បាយចិត្តខ្លាំងមែនទែនដែលលោកពុកទាំង4គាត់អាចកម្ចាត់សត្វដែលតែងតែបង្កបញ្ហាទៅលើអ្នកភូមិរបស់គាត់បានជាពិសេសគឺមិនឲ្យសាកសពដែលគាត់យកទៅបញ្ឆោតខ្លានោះមានបញ្ហាទៀតពេលនោះពុកឌីក៏លន់មាត់ថាជុំមិនដេចបានឥឡូវវាសក្បាលតែមួយយ៉ាងអញ្ចឹងតើពីរទៀតទៅណាបាត់ហើយពេលនោះពុកឆៃក៏បានសោចបន្តមកគាត់ក៏បានតបក្បាលវាពីរនោះគ្រាន់តែបង្ហាញឫទ្ធិអំណាចរបស់វាពេលដែលមានព្រាយកាន់នោះទេពេលនេះបងបានបង្ក្រាបព្រាយនោះបានហើយវាគឺជាស្នាដៃរបស់បងពុកឌីនៅពេលដែលមានអ្នកសរសើរគាត់បែបនេះគាត់ស្រាប់តែចូលភ្លាមពេលនោះគាត់បានបញ្ជាឲ្យអ្នករាល់គ្នាសែងខ្លានោះចូលទៅក្នុងភូមិទៅបន្ទាប់មកសាច់រឿងក៏បានកាត់មកពេលដែលអ្នកភូមិកំពុងតែរោមមើលសាកសពខ្លានៅក្នុងភូមិចំណែកឯសាកសពរបស់មនុស្សគឺលោកមេភូមិប្រាឲ្យមនុស្សរបស់គាត់យកទៅកប់នៅកន្លែងដើមវិញបាត់ហើយចំណែកឯពួកគាត់ក៏នៅសម្រាប់ទីនេះ 2-3 ថ្ងៃទើបត្រឡប់ទៅភូមិរបស់គាត់វិញហើយចំពោះសាច់រឿងរបស់យើងក៏ចប់ត្រឹមនេះសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានគាំទ្រ Channel MOT 3D